ចាំពីត្រីមានទី13ទៅដល់24គឺគាត់កាលឡើងពេញបរិបូរអញ្ចឹងជាពេលបើសិនជាក្មេងកើតគាត់24សប្តាហ៍គាត់អាចចិញ្ចឹមបានហើយសុខគេតែបើសុខម៉ែតដល់24ទឹកឡើង